សម្តេចហ៊ុនសែនអនុញ្ញាតឲ្យពលរដ្ឋរៀបចំពិធីមង្គលការដោយមានអ្នកចូលរួមច្រើនបំផុតត្រឹម 200 នាក់ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអនុញ្ញាតឲ្យប្រជាពលរដ្ឋរៀបចំពិធីមង្គលការឡើងវិញក្រោយប្រកាសបើប្រទេសប៉ុន្តែមង្គលការនោះត្រូវកំណត់ឲ្យមានភ្ញៀវចូលរួមច្រើនបំផុតត្រឹម 8 ដុល្លារអាមេរិកនៅថ្ងៃទី 8 ខែវិច្ឆិកាឆ្នាំ 2021 នេះញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃដំណាំលៀបគុណភាពល្អបំផុតអុយ 90 ដងពណ៌ភ្លឺស្អាតដូចចិត្តពេញរបលកូស្មិកបច្ចេកវិទ្យាជប៉ុន